សព្វប្រងប្រយ័តកម្ពុជាតាក់ចំណុំទន្លេមេគង្គហោឡាងខ្ពស់បណ្ដាលឲ្យបាក់ច្រាំងទន្លេចំនួន7គន្លែងក្នុងស្រុកត្បូងឃ្មុំ បន្ទាប់ពីទឹកជំនន់ទន្លេមេគង្គបន្ទោហក់ឡើងខ្ពស់បណ្ដាលឲ្យបាក់ច្រាំងក្រោលទទួលព័ត៌មានភ្លាមៗក្រោមការចង្អុលណែនាំពីសំណាក់អាយឧត្តមបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តត្បូងឃ្មុំនៅថ្ងៃទី9ខែសីហាឆ្នាំ2023ប្រធានមន្ទីរធនធានទឹកនិងអូតូនីយមខេត្តនិងអញ្ញាធរឃុំបានធ្វើការចុះពិនិត្យទីតាំងច្រាំងបាក់បានចំនួន7កន្លែងនិងផ្លូវបិតតុងស្ថិតនៅឃុំទន្លេបាត់ស្រុកត្បូងឃ្មុំលោកសុកលេងម៉េងប្រធានមន្ទីរធនធានទឹក នៅតនុយមខេត្តត្បូងឃ្មុំបានបញ្ជាក់ថាទីតាំងច្រាំងបាក់ទាំង7កន្លែងនោះរួមមានទី1មានប្រវែង30ម៉ែត្រមានជម្រៅចូលមកក្នុង5ម៉ែត្របាក់ផ្នែកខាងលើទីតាំងទី2មានប្រវែង20ម៉ែត្រមានជម្រៅចូលក្នុង3ម៉ែត្រទីតាំងទី3មានប្រវែងប្រហែល40ម៉ែត្រមានជម្រៅប្រហែល3ទៅ4ម៉ែត្របាក់ផ្នែកខាងលើទីតាំងទី4ទី5ទី6បានរៀបចំបោសខ្សាច់តុបច្រាំងក្នុងឆ្នាំ2022កន្លងទៅក្នុងឆ្នាំនេះបានបាក់បន្តផ្នែកខាងលើ មានប្រវាយប្រហែល450ម៉ែត្រមានចំរៅ5ម៉ែត្រដែលរងផលប៉ះពាល់ដល់ប្រជាពលរដ្ឋចំនួន6គ្រួសារស្មើនឹង6ខ្នងផ្ទះអាចរស់រើចាញ់ប្រសិនបើច្រាំងនៅតែបាក់បន្តនិងទី7នៅផ្លូវបេតុងចុងភូមិបាក់ច្រាំងចូលដល់គ្រឹះផ្នែកខាងក្រោមមានប្រវាយបណ្ដោយផ្លូវ80ម៉ែត្រលោកសុកលីម៉េងគូបញ្ជាក់ថាកំពស់ទឹកទន្លេមេគង្គនៅខេត្តត្បូងឃ្មុំនៅម៉ោង7:00នាទីព្រឹកថ្ងៃទី9ខែសីហាឆ្នាំ2023នេះទឹកមានកំពស់11ម៉ែត្រ 42ធៀបព្រឹកថ្ងៃម្សិលមិញទឹកស្រោចសូនកណោសញ្ញា 30m ធៀបឆ្នាំមុននៅពេលវេលាដូចគ្នាឆ្នាំនេះខ្ពស់ជាង 2.2m កម្ពស់ទឹកប្រកាសឲ្យមានការប្រុងប្រយ័ត្ន 15.20m